អូខេសួស្តីទាំងអស់គ្នាម្ដងទៀតវិលមកជួបគ្នាសាជាថ្មីសម្រាប់ថ្នាក់ភាសាចិនអនឡាញហើយខ្ញុំមានតំណែងមួយសម្រាប់គ្នាយើងដែលគាត់ចង់រៀនថ្នាក់ភាសាចិនអនឡាញដូចខ្ញុំបញ្ជាក់ពីដំបូងអញ្ចឹងពីវីដេអូមុនអញ្ចឹងថាពួកខ្ញុំរៀនថ្នាក់ភាសាចិនអនឡាញខ្ញុំបើកសម្រាប់ថ្នាក់ដំបូងខ្ញុំបើកបានបើគាត់ទៅវាចង់3ខែហើយវាចិត្ត3ខែពីខែ7ពីខែ8មកពីខែ8មកដល់ឥឡូវវាចិត្ត3ខែហើយបំណងខ្ញុំដំបូងក៏មិនទាន់ចង់បើកទៀតដែរថាចង់ផ្អាកហើយបានប្រហែល3 4 5ខែអញ្ចឹងណាចាំបើកមកថ្នាក់ទៀតប៉ុន្តែដោយសារតែពួកយើងមួយចំនួនធំគាត់នៅតែគាត់ថាពេលដែលខ្ញុំប្រកាសតំណែងដំបូងហ្នឹងគាត់ដូចថាគាត់អត់បានដឹងតំណែងហ្នឹងណាហើយពេលអញ្ចឹងគាត់ទៅតែមកចង់រៀនឥឡូវវាដូចថាវាប្រហែលយឺតជាងគេអញ្ចឹងហើយទៅមកដល់ឥឡូវវា3បើគិតទៅវាចិត្ត3ខែទៅហើយអញ្ចឹងខ្ញុំគិតថាប្រហែលជាអត់អីទេខ្ញុំអាចបើកមកថ្នាក់ទៀតបានសម្រាប់សោះថ្មីសាឡាងពាក្យចេញពីចំណុចសោណាបញ្ជាក់ម្ដងទៀតហើយរាប់ពីយើងច្រឡំពីបងអ្នកខ្លះគាត់ចេះច្រើនហើយគាត់ចេះច្រើនចេះអីអស់ហើយចេះសិញចេះអីហើយអាហ្នឹងលែងជាចំណុចសោណាហ្នឹងក្នុងករណីបែបហ្នឹងបើសិនជាមានគ្នាយើងណាដែលគាត់ចេះកម្រិតហ្នឹងហើយគាត់ចង់រៀនអាហ្នឹងក៏បានដែរប៉ុន្តែគាត់ថាវីដេអូខ្ញុំធ្វើនេះគឺខ្ញុំផ្ដោតសំខាន់តែសោះដែរគាត់ថ្មីសាឡាងគាត់អត់ធ្លាប់រៀនពីមុនមកហើយគាត់ចាប់ដើមចង់រៀនមានម្ដងចង់រៀនភាសាចិនហ្នឹងណាអញ្ចឹងហើយទើបខ្ញុំធ្វើវីដេអូហ្នឹងហើយនិយាយឲ្យខ្លីហ្មងបាច់និយាយសំតបាយច្រើនខ្ញុំថាខ្ញុំបើកថ្នាក់ភាសាចិនអនឡាញមួយថ្នាក់ទៀតគឺថ្នាក់ដំបងចាញ់ពីចំណុច0មកប៉ុន្តែមិនមែនចាប់ដើមឥឡូវនេះទេសម្រាប់គ្នាយើងដែលបានមើលវីដេអូនោះតាន់ពេលវេលាណាសម្រាប់គ្នាយើងមើលនៅពេលដែលខ្ញុំផុសហ្នឹងអត់អីទេតែខ្លាចរំខានខែ2ខែ3ខែក៏អាហ្នឹងចាំនិយាយគ្នាទៅចុះថ្ងៃនេះថ្ងៃទី8ខែ11ឆ្នាំ2018ខ្ញុំនឹងបើកថ្នាក់ភាសាចិនអនឡាញមួយទៀតសម្រាប់កម្រិតដំបូងចេញពីចំណុច0មកតែយើងចាប់ផ្ដើមចូលរៀននៅថ្ងៃទី1ខែ12ឆ្នាំ2018និយាយរួមខ្ញុំຕົកពេលចិត្ត1ខែដើម្បីឲ្យពួកយើងបានចុកនិយាយរួមថាមានគ្នាបើពួកយើងមានគ្នាមានអីហើយប្រមូលឲ្យហើយទៅពួក1ខែវាច្រើនដែរសម្រាប់ពួកយើងឲ្យពួកយើងប្រមូលគ្នាមករៀនណាមិនមែនគោលបំណងខ្ញុំថាຕົកពេល1ខែនឹងដើម្បីឲ្យប្រមូលសោះឲ្យបានច្រើនទេប៉ុន្តែវាពិបាកត្រង់ថាខ្ញុំដាក់បើកហើយបន្ទាប់ពីបើកបានចូលរៀនមួយខែអីហើយមានសោះមកទៀតហ្នឹងគ្រូសុំរៀនតែថ្នាក់ដំបូងថ្នាក់ដំបូងអញ្ចឹងយើងអត់អាចធ្វើអញ្ចឹងបានញយច្រើនដងទេវាពិបាកពីព្រោះខ្ញុំក៏ពិបាករៀបថ្នាក់ទី1ទី2មេរៀនក៏ខ្ញុំត្រូវពិបាករៀបខ្ញុំមិនអាចរៀបម្សាហើយម្សាទៀតម្សាហើយម្សាទៀតម្សាហើយម្សាទៀតអញ្ចឹងទេអញ្ចឹងហើយបានខ្ញុំថាចង់ឲ្យគ្នាយើងប្រមូលគ្នាឲ្យពីឥឡូវហ្នឹងសម្រាប់អ្នកដែលគាត់ចេះច្រើនហើយគាត់ចង់ស្គាល់ពីណាគេដែលចង់រៀនហើយគាត់ចង់រៀនដឹងរៀននៅណាអាហ្នឹងឲ្យគាត់ទៅអ្នកតំណងមកខ្ញុំទៅអ្នកតំណងតាមណាតាម Facebook ណាបើយើងមើល Facebook ខ្ញុំដាក់ link ខាងក្រោមអាចតតងតាម Facebook ហើយតម្លៃសិក្សាក៏ដូចគ្នាពួកយើងមានតម្លៃសិក្សាដូចថ្នាក់ពីមុនអញ្ចឹងគឺ1ខែ10ដុល្លារសម្រាប់សិស្សម្នាក់ប៉ុន្តែចំណុចមួយដែលខ្ញុំចង់ជជែកជាមួយពួកយើងឲ្យហើយខ្ញុំខ្លាចរកពួកយើងអត់ដឹងតើតាខ្ញុំពួកខ្ញុំរៀនផ្នែកអនឡាញខ្ញុំបរៀនអនឡាញខ្ញុំបរៀនយ៉ាងដូចមិនដូចណា
គឺខ្ញុំមានក្តារខៀនមិនដែលអត់បានថតទេក្តារថ្នាក់ខ្ញុំនៅខាងនេះប៉ុន្តែខ្ញុំថ្នាក់ហ្នឹងគឺខ្ញុំធ្វើដាច់ដライអត់មានប៉ះពាល់ជាមួយនឹងស្អីរំខានទេអត់មានសំឡេងរំខានអត់មានអីលូខ្លាចតែវាភ្លៀងខ្លាចតែអីទេតែប្របាអូតែភ្លៀងគឺវេទនាដោយសារអីបើទោះបីជាវាអត់មានសំឡេងរំខានពីខាងក្រៅអីមែនប៉ុន្តែវាមានសង្កសីយើងប្រក់សង្កសីដល់ពេលអញ្ចឹងនៅពេលដែលថតទៅជួនកាលភ្លៀងអីទៅវាធ្វើឲ្យសំឡេងវារំខានខ្លាំងអញ្ចឹងឲ្យតែពេលភ្លៀងគឺខ្ញុំមកថតឯងជួនកាលដោយសារភ្លៀងវាធ្វើឲ្យ delay ទៀតណាអញ្ចឹងអ្វីដែលខ្ញុំចង់និយាយជាមួយពួកយើងខ្ញុំចង់ប្រាប់ពីរបៀបដែលខ្ញុំរៀនយ៉ាងម៉េចសម្រាប់សិស្សថ្មីណាសម្រាប់សិស្សដែលគាត់ធ្លាប់បានរៀនហើយគាត់មិនបីទេរបៀបដែលខ្ញុំរៀនគឺយើងមានជាថ្នាក់យើងមានយើងនិយាយរួមខ្ញុំធ្វើជាវីដេអូដូចខ្ញុំធ្វើអញ្ចឹងប៉ុន្តែគាត់ថាខ្ញុំមានក្តារខៀនខ្ញុំមិនមែនមានតែវីដេអូអញ្ចឹងនិយាយអញ្ចឹងទេខ្ញុំមានក្តារខៀនខ្ញុំធ្វើខ្ញុំមានពាក្យហើយអ្វីដែលពិសេសនោះត្រង់ថាអ្នកខ្លះថាបើមើលវីដេអូអញ្ចឹងអត់ដែរមើល YouTube មិនស្រួលអត់អស់លុយទេអញ្ចឹងបាច់បង់លុយផងមែនទេពួកយើងអ្នកខ្លះគាត់អាចនឹងយល់បែបហ្នឹងគាត់អាចនឹងយល់បែបហ្នឹងចាំតិចគាត់អាចនឹងយល់ថាគាត់អាចនឹងយល់ថាបើសិនជាមើលតែវីដេអូអញ្ចឹងអត់ដែរគាត់មើល YouTube មិនស្រួលមិនចាំបាច់បង់លុយនាំអស់អីមួយខែ10រៀលមួយខែ10រៀលទៅអីប៉ុន្តែអ្វីដែលខុសគ្នាជាមួយ YouTube គឺត្រង់ថាទីមួយការបញ្យលគឺយើងមានក្តារខៀនមានអីត្រឹមត្រូវយើងអាចបញ្យលបានច្រើនអីអញ្ចឹងទី2គឺមេរៀនវាអត់ដាច់គឺយើងដឹងតែមួយថ្ងៃគឺយើងមានមួយមេរៀនមួយអាទិត្យពួកយើងមាន5ទេអត់បានដល់ប្រាក់7ទេណាដោយសារសៅរ៍អាទិត្យពួកយើងសម្រាប់ពួកយើងអាចរៀនច្រើនពេកទេរៀនច្រើនពេកកុំថាឡើយតែកូនសាស្ត្រខ្ជិលសម្បីគ្រូខ្ជិលហើយណាព្រោះមួយអាទិត្យ5ថ្ងៃយល់ថាសំស្របហើយពួកយើងសល់2ថ្ងៃសម្រាប់រំលឹកខ្លួនឯងខ្លះអីខ្លះអញ្ចឹងទៅយើងមើលខ្លួនឯងខ្លះទៅនិយាយរួមគឺមួយថ្ងៃពួកយើងមានមេរៀនមួយសម្រាប់មើលចប់អញ្ចឹងទៅពួកយើងត្រូវចឡងដាក់សភៅឲ្យផ្ញើខ្ញុំណាយើងផ្ញើនៅក្នុង Messenger ផ្ញើតាម Messenger Facebook ណាហើយយើងរៀនក្នុង Facebook Group មិនមែនក្នុង YouTube ហើយក៏មិនមែន Group Chat ដែរយើងមាន Group Chat ប៉ុន្តែនឹងមិនផ្ដោតសំខាន់ទៅលើ Group Chat ទេគឺដោយសារមេរៀនខ្ញុំមិនអាចដាក់នៅក្នុង Group Chat ទេខ្ញុំដាក់នៅក្នុង Facebook Group អញ្ចឹងពួកយើងអាចមើលក្នុង Facebook Group ជារៀងរាល់ថ្ងៃហើយខ្ញុំផុសជាទូទៅគឺនៅពេលព្រឹកហើយជាម៉ោង6ហ្នឹងខ្ញុំចាប់ផ្ដើមផុសហើយលុះត្រាតែមានកត្តាសំខាន់ផ្សេងផ្សេងឧទាហរណ៍បញ្ហាអីបច្ចេកទេសអីផ្សេងភ្លៀងអីអញ្ចឹងណាភ្លៀងកោអីអញ្ចឹងទៅអាហ្នឹងយើងអាច delay យើងអាចពន្យារពេលផុសមេរៀនហ្នឹងអាចរហូតដល់ថ្ងៃត្រង់អីអញ្ចឹងទៅប៉ុន្តែជាទូទៅគឺមកពេលព្រឹកម៉ោង6ម៉ោង5អីអញ្ចឹងណាហើយបច្ចៈមកសារទៀតថាយើងរៀនលក្ខណៈបែបហ្នឹងអញ្ចឹងហើយខ្ញុំចង់និយាយឡើយហ្នឹងត្រង់ថាចង់ឲ្យពួកយើងស្ទង់ស្ទាបខ្លួនឯងមើលថាតើពួកយើងចេះអត់ចេះរៀនអាលក្ខណៈថាមើលតែវីដេអូអញ្ចឹងអត់ចេះអត់ហើយនៅពេលដែលឆ្ងល់ហើយបានសួរខ្ញុំមកតាមឆាតាមអីក្រោយវិញណាអញ្ចឹងខ្ញុំខ្លាចរកពួកយើងខ្លះអ្វីដែលគាត់ជាព្រោះជាបាត់ពិសោធន៍ខ្ញុំធ្លាប់ហើយពួកខ្ញុំបើកនេះជាវគ្គទី2ហើយអញ្ចឹងវគ្គទី1ខ្ញុំមានបទពិសោធន៍គ្នាយើងដងគាត់រំពឹងថារៀនហ្នឹងប្រហែលជាចេះប្រហែលជាចោះអញ្ចឹងដល់ពេលគាត់ចូលទៅវាអត់ដូចចិត្តគាត់រៀនបានមួយខែអញ្ចឹងទៅគាត់ក៏ drop ណាគាត់បោះបង់ចោលអញ្ចឹងទៅអញ្ចឹងខ្ញុំគាត់ចង់បញ្ជាក់ប្រាប់ពួកយើងឲ្យថាបើរៀនអញ្ចឹងពួកយើងចេះអត់មើលវីដេអូហើយអញ្ចឹងមានមេរៀនអីអញ្ចឹងទៅហើយខ្ញុំមេរៀនហ្នឹងយើងមិនមែនមានតែវីដេអូទេវីដេអូហ្នឹងខ្ញុំដាក់នៅ comment ខាងក្រោមខ្ញុំតម្លាក់រូបភាពមានន័យថាអ្វីដែលពួកយើងរៀនមួយថ្ងៃហ្នឹងមកវីដេអូហ្នឹងគឺខ្ញុំសង្ខេបវាធ្វើជារូបភាពមកខ្ញុំតម្លាក់នៅក្នុង comment ខាងក្រោមអញ្ចឹងពួកយើងអាចចូលទៅមើល comment ហ្នឹងដើម្បីយករូបភាពហ្នឹងមកមើលឬក៏កត់ឬក៏ save ទុកក្នុងទូរស័ព្ទដើម្បីមើលទៅថ្ងៃក្រោយយ៉ាងទៀតអញ្ចឹងណាគឺយើងធ្វើបែបហ្នឹងអញ្ច
ចឹងបានថាខ្ញុំប្រាប់ខ្ញុំនិយាយម្សាលបើសិនជាលក្ខណៈបែបហ្នឹងពួកយើងអាចទៅរួចអត់បើសិនជាពួកយើងយល់ថាអូខេតាំងចិត្តដោយសារអីអត់មានសាលារៀនទេសាលារៀននៅឆ្ងាយថ្លៃអីអញ្ចឹងទៅថ្លៃពេកហើយទៅរៀនជុំការមិនបានរៀនអីអញ្ចឹងឡើយតែគ្រូជជែកគ្នាអីអញ្ចឹងទៅមិនបានអីទាំងអស់មួយថ្ងៃអត់បានមកពាក2ពាក្យផងអីអញ្ចឹងណានៅក្នុងករណីដែលពួកយើងអត់មានជំរឿសអញ្ចឹងពួកយើងអាចមករៀនជាមួយខ្ញុំរៀនជាមួយខ្ញុំគឺលក្ខណៈបែបហ្នឹងខ្ញុំបញ្ជាក់អញ្ចឹងមួយថ្ងៃសម្រាប់សោះថ្មីដូចជាតែ3ពាក្យអីទេតបងក្លាក់ហាន់តបង3ពាក្យ4ពាក្យហើយបន្តមកបាន5ពាក្យហើយយើងមានឃ្លាឧទាហរណ៍យើងមានជាឃ្លាសន្ទនានិយាយរួមខ្ញុំរៀនជាលក្ខណៈសន្ទនាយើងសន្ទនាសពណាសន្ទនាខ្លះឃ្លាខ្លះសន្ទនាខ្លះឃ្លាខ្លះហើយបញ្ជាក់ភាសាឲ្យភាសាទៀតថាការរៀនអនឡាញគឺវាពឹងផ្អែកទៅលើពួកយើងជាជាងពឹងផ្អែកមកលើខ្ញុំណាជាទំនួលខុសត្រូវរបស់ខ្ញុំគឺការទៅរៀបចំមេរៀនធ្វើម៉េចឲ្យវាមានលក្ខណៈថាត្រូវជាមួយនឹងជីវភាពរស់នៅប្រចាំថ្ងៃផងពួកយើងមានតែពួកយើងយកទៅហើយអាចប្រើបានយកមេរៀនហ្នឹងទៅគឺឲ្យតែពួកយើងចេះអាមេរៀនតែប៉ុណ្្នឹងពាក្យ10ពាក្យឬក៏5ពាក្យហ្នឹងចេះមក clear ហ្នឹងពួកយើងនិយាយទៅគេស្ដាប់យើងបានអាហ្នឹងជាការទទួលខុសត្រូវរបស់ខ្ញុំវាជាទំនួលខុសត្រូវរបស់ខ្ញុំប៉ុន្តែរបៀបនៃការរៀនថាមួយថ្ងៃអញត្រូវមើលប្រមាណពាក្យមួយថ្ងៃអញត្រូវទិញប្រមាណពាក្យមួយថ្ងៃអញត្រូវសរសេរប្រមាណពាក្យវាជាការទទួលខុសត្រូវរបស់ពួកយើងអាហ្នឹងយកថ្នាក់អនឡាញគឺបែបហ្នឹងមិនមែនថាខ្ញុំត្រូវតែចាប់ដៃពួកយើងឲ្យសរសេរខ្ញុំត្រូវតែប្រាប់ពួកយើងរាល់ថ្ងៃថាពួកយើងត្រូវតែសរសេរពួកយើងត្រូវតែអានពួកយើងត្រូវតែអីមើលអីចុះឡើងអញ្ចឹងណាអាហ្នឹងវាមិនមែនជាទំនួលខុសត្រូវរបស់ខ្ញុំទេអាការរំលឹកពួកយើងម្ដងម្កាលវាមានថាពួកយើងកុំភ្លេចសរសេរអក្សរកុំភ្លេចអានកុំភ្លេចវាជាការវាម្ដងម្កាលវាមានហើយប៉ុន្តែបើឲ្យខ្ញុំធ្វើអញ្ចឹងនិយាយរាល់ដែរអត់ដែរអត់ទេអញ្ចឹងមកខ្ញុំបញ្ជាក់ភាសាភាសាទីណាពួកយើងត្រូវដាក់ចិត្តបើសិនជាពួកយើងរៀនអនឡាញខ្ញុំជឿជាក់ថាបើសិនជាពួកយើងអ្នកធ្វើការជាមួយចិនឬក៏ពួកយើងដែលកំពុងតែជួបឧបសគ្គនៃការប្រើប្រាស់ភាសាហ្នឹងពួកយើងប្រកាសអាចរៀនបានលើកលែងតែពួកយើងជាសោះទេបើសិនជាពួកយើងសោះវាអត់មានសម្ពាធវាមិនដឹងថារៀនក៏បានអត់រៀនក៏បានចេះក៏បានអត់ចេះក៏បានមកឥឡូវអត់មានធ្វើអីផងនៅតែរៀនឡងអត់មានធ្វើអីអញ្ចឹងអត់មានសម្ពាធខ្ញុំជឿជាក់ថាពួកយើងរៀនអនឡាញដូចជាទៅមួយទេដោយសារចេះរៀនហៃណាប៉ុន្តែបើសិនក្នុងករណីដែលពួកយើងជាអ្នកដែលធ្វើការជាមួយចិនហើយប្របាកបើថាបើអត់រៀនគឺដឹងថាអត់ជំរឿសហ្មងអត់ដឹងអត់ចេះហ្មងតែបើរៀនជួយការចេះខ្លះអីខ្លះអញ្ចឹងដែរពួកយើងនិយាយអញ្ចឹងណាជួយការចេះខ្លះអីខ្លះអញ្ចឹងអាហ្នឹងយើងនិយាយទៅអេម្យ៉ាងដែរអ្នកមកខ្ញុំបញ្ជាក់ឲ្យភាសាទៀតថាបើបែបហ្នឹងពួកយើងទៅរួចអត់បើទៅរួចអាហ្នឹងអូខេអាចមករៀនបានហើយបញ្ជាក់ភាសាទៀតហើយពីថ្ងៃហ្នឹងទៅគឺខ្ញុំចាប់ផ្ដើមទទួលរហូតដល់ថ្ងៃ1គឺយើងចាប់ផ្ដើមចូលរៀនហើយតែចូលរៀនហ្នឹងខ្ញុំអត់ទទួលទៀតទេព្រោះខ្ញុំអត់ចង់ឲ្យវាប៉ះពាល់ថ្នាក់ហ្នឹងខ្ញុំអត់ចង់ឲ្យគ្នាយើងមានអារម្មណ៍ថាអូយធុញហប់អីអញ្ចឹងសោះតែថ្មីចូលមកសោះតែចាស់នៅនឹងមិនចូលបុកលោកឡំគ្នាអញ្ចឹងណាដល់ពេលបែបហ្នឹងគឺវាធ្វើឲ្យបញ្ហាវាកើតមានអញ្ចឹងហើយគឺយើងអត់មានលក្ខណៈបែបហ្នឹងទេគឺយើងមានមកកណាត់គឺយើងមានមកវគ្គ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 បើយើងមានពីរវគ្គចូលគ្នាវាត្រូវឲ្យវិញអញ្ចឹងលក្ខខណ្ឌទី1គឺខ្ញុំបែបហ្នឹងហើយបើសិនជាពួកយើងអាចទទួលយកបានអានឹងចាំតាក់ទងមកខ្ញុំតាក់ទងមកខ្ញុំគឺយើងមានអាស័យដ្ឋាន Facebook ខ្ញុំដាក់នៅខាងក្រោមដោយសារខ្ញុំចង់ដឹងពីសភាពពួកយើងសិនមុននឹងខ្ញុំឲ្យពួកយើងចូលក្រុមតែប៉ុតបើខ្ញុំតម្លាក់ link ក្រុមខាងក្រោមក៏បានដែរពួកយើងអាចចូលទៅដល់ចុច link ក្រុមចូលរួមក្រុមហ្មងប៉ុន្តែគាត់ថាខ្ញុំអត់ទាន់ចង់បែបហ្នឹងផ្លៃរកបែបហ្នឹងទៅពួកយើងបបាក់ពួកយើងពួកខ្ញុំចង់និយាយថាបើខ្ញុំដាក់អញ្ចឹងទៅខ្ញុំអត់បានស្គាល់ពួកយើងមុនតែបើសិនជាពួកយើងបានឆាតមកខ្ញុំអានេះខ្ញុំបានស្គាល់ពួកយើងដឹងថាយ៉ាងម៉េចយ៉ាងម៉េចអានេះខ្ញុំរាយខ្ញុំគិតទៅតាមហ្នឹងណាអានឹងវាស្រួយចំណុចហ្នឹងបានខ្ញុំអត់ព្រមដាក់លីងខាងក្រោម
តាមពិតបងខ្ញុំដាក់ក៏បានដែរតែខ្ញុំមិនដាក់ទេណាខ្ញុំដាក់យូរខ្ញុំដាក់តែ Facebook របស់ខ្ញុំឯងអញ្ចឹងពួកយើងអាចចុច Facebook ហ្នឹងហើយតែអ្នកនាំមកខ្ញុំតាមក្រោយណាអូខេអញ្ចឹងអត់មានអីទៀតទេមានតែប៉ុណ្ណឹងហើយបើសិនជាពួកយើងឆ្ងល់អីចាំតែអ្នកតម្រងតាមក្រោយទៀតណាអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនៅប៉ុណ្ណឹងចុះហើយយើងចាំជួបគ្នានៅក្នុងថ្នាក់ភាសាចិនអនឡាញទាំងអស់គ្នាណាអូខេប៉ុណ្ណឹងចុះ Bye-bye.